ជាបឋមនៅក្នុងវរកាសពេលនេះទូលប្រំគុំសូមព្រះជានុញ្ញាតដំណើរការកម្មវិធីសូមនមស្ការថ្វាយបង្គំចំពោះប្រតនត្រ័យកែវទាំងបីដោយសេចក្តីគោរពដ៏ជ្រាលជ្រៅដោយវត្តប្រណិបត្តិដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះមហាសមេធាធិបតីកតេតិសៈបណ្ឌិតលោកងែសម្ដេច ព្រះសង្ឃនិយុនៃប្រជានាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះពុទ្ធជ័យមុនីខំសនសម្ដេចព្រះមេគុណរាជធានីភ្នំពេញសូមនមស្ការចំពោះបឋមអភិបាសនាមុនសាយប្រជាគណៈណចត្វានមស្ការថ្វាយបង្គំចំពោះព្រះវិបស្សនាចារ្យខំសង្ឃឿនបរតនៈសទ្ធាសែនសុវស្សនាប្រគ្រូ ព្រមទាំងព្រះមន្ត្រីសង្ឃតាមឋានានុក្រមព្រមទាំងសិក្ខាកាមគ្រប់បងគ្រប់រូបជាទីគោរពសូមនមស្ការថ្វាយបង្គំចំពោះព្រះថេរានិថេរៈគ្រប់បងដែលបាននិមន្តនិងអញ្ជើញចូលរួមនៅក្នុងវកៈពេលនេះផងដែរសូមគោរពឯកឧត្តមនរៈរតនវឌ្ឍនោរដ្ឋលេខាធិការក្រសួងធម្មការ និងសាសនាតំណាងរបស់ពុទ្ធឯកឧត្តមទីសរនត្រីរដ្ឋត្រីក្រសួងធម្មការនិងសាសនានិងសូមគោរពមហាបាសកាពុទ្ធសាសនូបត្ថម្ភសុខអៀមជាទីគោរពដ៏ជ្រាលជ្រៅដោយក្នុងថ្ងៃនេះជាថ្ងៃពុទ្ធ11កើតខែបោះឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី16ខែមករាឆ្នាំ2019 ដោយមានកម្មវិធីបិទវគ្គទឹកដងលើកទី3ដែលដូចផ្ដើមឡើងដោយសម្ដេចព្រះមហាសមេធាធិបតីងួនង៉ែតសម្ដេចព្រះសង្ឃរយុនៃប្រជានាចក្រកម្ពុជាដែលដឹកនាំនិងចាត់ចែងដោយសម្ដេចព្រះពុទ្ធជ័យមុនីខំសនសម្ដេចព្រះមេគុណរាជធានីភ្នំពេញកម្មវិធីក្នុងវគ្គពេលនេះមានកម្មវិធីទី1គោរព ភ្លេងជាតិកម្មវិធីទី2សោតបតសារភាញកម្មវិធីទី3ប្រកាសគណៈអធិបតីនិងកម្មវិធីទី4ប្រកាសលទ្ធផលស្ដីពីការប្រណិបត្តិទៅដងដោយប្រចារណវិជាជេមបិរៈនិងកម្មវិធីបន្តមកគរុមជ័យឯកឧត្តមនរៈរតវតនោរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាមានមតិសំណេះសម្ដៅនិងបិទ វគ្គទុដងលើកទី3ហើយកម្មវិធីជាបន្តបរិយមន្ទូលផ្ដាំផ្ញើរបស់សម្ដេចព្រះមហាសមេធាធិបតីកម្មវិធីបន្តមកវិធីប្រគល់ប្រកាសនយោបាយរបស់សម្ដេចព្រះមហាសមេធាធិបតីនុងង៉ែតនិងពិធីចិញ្ក្រមបណ្ឌបាតពេលផតតាហាបញ្ចប់កម្មវិធីដូច្នេះចូលកម្មវិធីទី1សូមការអនុញ្ញាតក្រុមជ័យឯកឧត្តម នឹងអង្គពិធីទាំងមូលសម្រួលអាយ៉ាបតអង្គុយតាមកន្លែងដែលសមគួរកម្មវិធីជាបន្តសូមយាងសម្ដែងដើម្បីសូត្របទសារភញសូមថ្វាយបង្គំព្រះសង្ឃ นำโลกาเกียรติครูในมนุษย์นั้นเทวดาครองเทวดา
con đang mẹ kia trọc ca trong chặt tục thầy chẳng rây ấm chai đặt cắt xong xa rẻ tóc đàn xa xa trẻ ông nơi xóm tới ngày sạt miên đi xây đi đô ra prang riêng prang sạp chế chăm bàn càn tám lòng an bàn cái đấy sọc ạ miên sọc na mà cái đấy ngọc đành chăm trăm sọc rồi tục tàng tì lộc này tỏ từ một đầy sọc năng miên của thó có ngọc sâu mạng mô tình yêu và thủ họp cùng đời nơi nông và ca về bật vẽ thực đồng lược tị bay đẹp đuôi và đàm đời sầm đai pram ha sầm mê chia tập đây luôn nghe sầm đai cái nã xong để luôn này bồi chia này chạm cam mà chia ban để chia chia tập đây đập cua đầm nang đập bài đom tê sầm rầm tây rầm tây cơ xuống thầm ca nước sát sanh cứ ai đom ra lịch hà đề ca na ra ra tận nã vật tận nô đầm nang đập cung cua đập bài đom tê sầm rầm tây rầm tây cơ xuống thầm ca nước sát sanh chia cái nã tập đây sôm ọp ọ sập tàu cầm thi chiêm to sôm ra tận nề niệm môn pracharana vị chi nam bay an bậc ca lạt tập hoàn lấy ca ba quẹ tự đồng cả lòng mau sôm ra tận nề niệm môn chi phật thông tu đẹp bậc cung nhung bậc na ma phi sôm namaska sống tại Bram Hasi kia tập tay kết tay Utisat đất non ngay sống tại Pasang kia nơi chùa nơi Parijia nha chạc Campuchia chia tì Sakara Đốc Phong Pua sống Krab Pranapat sống tại Praputta Jemni Khâm Son Pramikun Rithani Phnom Penh nâng chia Praputthien Putmutul Vipassana Thuria nơi Rithani Phnom Penh chia tì Sakara Đốc Phong Pua sôm namaska prakru thomicha rani tung oh chiti sakara nung chiti rop an sôm chimran po ayatom nara ratana potanu ratalekatika kasung thomaka nung sasna dom nang dok pung po ropo ayatom hum chai ti sarom tray rom tray kasung thomaka nung sasna chiti rop an sôm chim ran po maha baska putsa snupatom sok im chiti rop an nung sôm chim ran po nhung chim tiêu or luk luk sray dai chi sop ro tung o ban cho room upatom នឹងមានវត្តមាននៅក្នុងកម្មវិធីបတ်វគ្គទូដងក្នុងថ្ងៃនេះមួយទៀតក៏សូមធ្វើសេចក្តីនមស្ការគុណចាស់ដែលជាសិក្ខាកាមនៃវគ្គបដិបត្តិទូដងវគ្គទី3នេះនឹងសូមចម្រើនពរសិក្ខាកាមដែលជាសិលពន្ធសិលបតីដែលបានចូលរួមកិច្ចបដិបត្តិវគ្គទូដងនិងចូលរួមការបတ်កម្មវិធីបដិបត្តិទូដងក្នុងវត្តបទុមតីក្នុងថ្ងៃនេះផងដែរថ្ងៃនេះគឺជាទិដ្ឋីពុពេញតយ
មនុស្សសេចក្តីតនាជ្រះថ្លាក្នុងព្រះធម៌ដ៏ក្រៃលែងដែលមានព្រះសង្ឃសីលពន្ធសីលវតីជាសិក្ខាកាមបានចូលរួមវគ្គបដិបត្តិធុដងសម្រាប់ឆ្នាំ2019ដែលប្រព្រឹត្តទៅប្រកបដោយជោគភាពជោគជ័យជាទីបំផុតសម្រាប់វត្តបទុមតីដោយមានសិក្ខាកាមចូលរួមបដិបត្តិចំនួន689អង្គអ្នកក្នុងនោះប្រសង្ឃចំនួន195អង្គសីលពន្ធចំនួន44អ្នកនិងសីលបតីចំនួន450អ្នកក្នុងការលះបង់ពេលវេលាដ៏មានតម្លៃដែលបានថ្វាយខ្លួនសមាទាននៅវត្តទុដុងតាមមាគ៌ារបស់ព្រះបរមសាស្តាចារ្យប្រកាន់យកការបដិបត្តិដ៏សក្ដិដែលមានឈ្មោះថាវត្តបដិបត្តិបែបទុដុងមានរយៈពេល5ថ្ងៃតែចាប់ពីថ្ងៃសៅរ៍7កើតដល់11កើតខែពោះឆ្នាំចសម្រាប់ទិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី12ដល់ថ្ងៃទី16ខែមករាឆ្នាំ2019ដោយបានតាំងនៅសេចក្តីជ្រះថ្លារបស់ខ្លួនយ៉ាងមាំដើម្បីកម្ចាត់បងនៅកិលេសសមូហទាំងឡាយមានមោហៈនិងនិវរណធម៌ជាដើមឲ្យបានស្រាលចុះអំពីខណ្ឌសន្តានហើយសន្សំនៅអារម្មណ៍ជាសុខតាមផ្លូវចិត្តតែម្យ៉ាងវិញទៀតការបដិបត្តិបែបទុដងនេះគឺមានគោលបំណងដើម្បីលើកកម្ពស់នូវគុណធម៌សីលធម៌សុជីវធម៌សុខដុមនីយកម្មព្រះពុទ្ធសាសនាតាមព្រះសង្ឃប្រកាសនៃអនុសង្ឃវចរៈលើកទី25 26 និង27ក្នុងការលើកកម្ពស់នៅការបដិបត្តិបែបគន្ធធុរៈនិងវិបស្សនាអបស្សនាធុរៈឲ្យមានភាពសកម្មផុសផុលឡើងនៅក្នុងសង្គមជាតិនិងស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានក្រសួងធម្មការនិងសាសនាជាសេនាធិការដ៏សកម្មសម្តេចព្រះរាជាគណៈប្រធារានុធិរៈអៃតមលោកជំទាវអស់លោកលោកស្រីសិលពន្ធសិលបតីជាទីគោរពសក្ការៈនិងជាទីរាប់អានថ្ងៃនេះវត្តបទុមតីក្រោមការដឹកនាំប្រកបដោយព្រហ្មវិហារធម៌ដ៏ជ្រាលជ្រៅរបស់សម្តេចជាអម្ចាស់ជាសម្តេចព្រះសង្ឃនិយោនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះពុទ្ធជ័យមុនីព្រះមេគុណរាជធានីភ្នំពេញនិងជាប្រធានមជ្ឈមណ្ឌលវិបស្សនាធុរៈរាជធានីភ្នំពេញដែលមានការសហការយ៉ាងជិតស្និទ្ធជាមួយនឹងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាបានញ៉ាំងទីអារាមស្ថិតនៅក្នុងកណ្ដាលបេះដូងរាជធានីភ្នំពេញឲ្យក្លាយជាទីដ៏ស្ងប់ស្ងាត់សម្រាប់ការបដិបត្តិនៅសាសនាប្រាំចរិយធម៌ដែលមានឈ្មោះថាវត្តបដិបត្តិបែបធុដងដោយក្នុងធុដងទាំង13ប្រការនោះសិក្ខាកាមទាំង689អង្គអ្នកបានសមាទាននៅអង្គនៃធុដងចំនួន8ប្រការទី1គឺបង្សកូលលិកង្កៈគឺការប្រើប្រាស់នៅសម្ពុតបង្សកូលជាវត្តទី2តេជ័យបរៈតិកង្កៈការត្រត្រង់នៅសម្ពុតត្រៃជាពរ3ជាវត្តទី3បណ្ឌិបាតតិកង្កៈគឺមានកិរិយាត្រាច់ទៅតាមបីបណ្ឌិបាតជាវត្តទី4សពតិអ្នកចារិកង្កៈមានកិរិយាត្រាច់ទៅដើម្បីបណ្ឌបាតតាមរៀងលំដាប់នៃផ្ទះជាវត្តទី5អេកាសនិកង្កៈមានកិរិយាបរិភោគតែក្នុងអាសនៈតែមួយជាវត្តទី6បត្តបណ្ឌបាតតិកង្កៈមានកិរិយាបរិភោគនៅភោជនតែក្នុងបាតជាវត្តទី7ខលុបច្ឆាភត្តិកង្កៈមានកិរិយាមិនបរិភោគនៅភ័ត្រដែលខ្លួនបានមកជាខាងក្រោយជាវត្តទី8សោសាសិកង្កៈកិរិយាអាស្រ័យនៅទីស្មសានជាវត្តម្យ៉ាងវិញទៀតគឺបានបដិបត្តិគឺបានសមាទាននៅទុដងទាំង8ប្រការនេះយ៉ាងជាប់ជួននិងគោរពតាមពេលវេលាដ៏ត្រឹមត្រូវជាទីបំផុតគឺពេលព្រឹកម៉ោង 3:30 នាទីរកៀងបានបន្លឺឡើងម៉ោង 4
ទៅដល់ម៉ោង 4:30 នាទីនមស្ការនៅក្នុងមហារូងម៉ោង 4:30 នាទីដល់ម៉ោង 5:30 នាទីសមាធិរួមនៅក្នុងមហារូងម៉ោង 5:30 នាទីដល់ម៉ោង 6:00 ជាក្រុមតាមគូចរដែលបានកំណត់ម៉ោង 6:00 នាទីដល់ម៉ោង 6:30 នាទីគូចរបណ្ឌិតភិសជ្ជៈម៉ោង 6:30 នាទីដល់ម៉ោង 9:30 នាទីបដិបត្តិសមាធិនិងជាក្រុមម៉ោង 9:30 នាទីគូចរបណ្ឌិតចង្ហាន់ត្រង់ម៉ោង 10:30 នាទីឆាន់ចង្ហាន់ត្រង់និងម៉ោង 11:30 នាទីសម្រាប់ពេលរសៀលម៉ោង 1:30 នាទីរកៀងបន្លឺឡើងម៉ោង 1:30 នាទីដល់ម៉ោង 4:30 នាទីបដិបត្តិសមាធិនិងជាក្រុមដែលត្រូវបានបែងចែកតាមក្រុមនីមួយៗម៉ោង 4:30 នាទីដល់ម៉ោង 5:00 គូចរបណ្ឌិតភិសជ្ជៈម៉ោង 5:00 នាទីដល់ម៉ោង 5:30 នាទីនមស្ការរួមនៅក្នុងមហារូងម៉ោង 5:30 នាទីដល់ម៉ោង 6:40 នាទីបដិបត្តិសមាធិរួមនៅក្នុងមហារូងម៉ោង 6:40 នាទីដល់ម៉ោង 8:20 នាទីស្ដាប់ព្រះធម្មមីកថាដែលសម្ដែងដោយព្រះគ្រូធម្មមាចារ្យដែលនិមន្តមកអំពីពុនដុលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាម៉ោង 8:20 នាទីដល់ម៉ោង 8:40 នាទីជាក្រុមតាមគូលដៅដែលបានកំណត់ការបដិបត្តិវគ្គទដងរយៈពេល5ថ្ងៃនេះគឺដំណើរការទៅប្រកបដោយជោគជ័យគួរជាទីមោទនៈណាស់ស្របតាមមាគ៌ារបស់ព្រះសម្ពុទ្ធបរមគ្រូនៃយើងគឺដោយមានកត្តាសំខាន់សំខាន់ចំនួន4ដែលអដែលញ៉ាំងឲ្យការបដិបត្តិនេះប្រព្រឹត្តទៅប្រកបដោយជោគជ័យប្រការទី1ដោយមានព្រះរាជហឫទ័យប្រកបដោយសេចក្តីសន្តោសនិងគាំទ្រយ៉ាងសកម្មអំពីសម្ដេចជាអង្គម្ចាស់និងសម្ដេចព្រះពុទ្ធជ័យមុនីដែលបានផ្ដល់នូវមធ្យោបាយគ្រប់យ៉ាងដល់គណៈកម្មការនិងអនុគណៈកម្មការទាំងអស់ដើម្បីបំពេញភារកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរនិងមានការចូលរួមពីអាជ្ញាធរមានសមត្ថកិច្ចមូលដ្ឋានមន្ទីរអង្គរក្សនិងគិលានុបដ្ឋាយិការបស់សាលារាជធានីភ្នំពេញព្រមទាំងមានការផ្សព្វផ្សាយយ៉ាងទូលំទូលាយតាមទូរទស្សន៍និងវិទ្យុជាប្រចាំប្រការទី2ការរួមចំណែកការលះបង់ពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងស្មារតីអំពីគណៈគ្រប់គ្រងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដែលមានការចូលរួមអំពីព្រះធម្មមាចារ្យធម្មមាចារ្យធម្មជាធម្មមាចារនីយ៉ាងសកម្មបំផុតនៅក្នុងការដឹកនាំក្រុមនីមួយៗប្រការទី3ការចូលរួមឧបត្ថម្ភណាទាំងចង្ហាន់ភេសជ្ជៈអំពីសប្បុរសជននានាមានអាយដាមជាចន្ទោនិងលោកជំទាវខៀវសីណាព្រមទាំងមហាបាសិកាសុកអ៊ីមណាឧបាសិកាមួពួចនិងឧបាសកមាខេងឧបាសិកាសុកទៀងនិងស្វាមីព្រមទាំងបុត្រលោកអុកញ៉ាចាយសិង្ហីនិងលោកជំទាវលួយគន្ធីណាឧបាសកជុំសរឿននិងឧបាសិកាប៉ាងសុខាក្រុមញាតិប្រធមរបស់ព្រះគ្រូមុនីឧត្តមប្រាក់សំអាងដែលមានអាយដាមបណ្ឌិតជួនមុំថុលនិងលោកជំទាវអឹងសុធិរោព្រមទាំងបុត្រអាយដាមហេងណរិននិងលោកជំទាវនៅស៊ីថុលព្រមទាំងបុត្រឧបាសិកាហួវួចគីមនិងស្វាមីព្រមទាំងបុត្រឧបាសិកាហុកកឹមហឿនព្រមទាំងបុត្រឧបាសិកាលេងរតនាព្រមទាំងបុត្រនិងញាតិនិងសប្បុរសជនផ្សេងៗទៀតនៅក្នុងរាជធានីភ្នំពេញនិងសប្បុរសជនអញ្ជើញមកអំពីខេត្តព្រះសីហនុប្រការទី4ការចូលរួមបដិបត្តិនៅវគ្គទដងដែលជាកិច្ចពតដ៏សក្តិអំពីសិក្ខាបទទាំងអំពីសិក្ខាកាមទាំងប្រសង់និងសីលពន្ធសីលវតីចំនួន689អង្គអ្នកដោយមានការយកចិត្តទុកដាក់ណាក្រោមការដឹកនាំផ្ទាល់របស់ព្រះធម្មមាចារ្យធម្មមាចារ្យធម្មមាចារនីតែត្រូវបានបែងចែកជា9ក្រុមនៅក្នុងកិច្ចបដិបត្តិគ្រប់ចំណុចទាំង9ប្រការខាងលើនេះហើយដែលអាចញ៉ាំងការប្រព្រឹត្តទៅឲ្យរលូនដែលមហាជនទូទៅណាមានការកោតសរសើរនិងនឹកស្មានមិនដល់
ពិសេសមានការលើកសរសើរអំពីសំណាក់ព្រះធម្មចារ្យធម្មចារ្យនិងធម្មចារិនីទាំងអស់ថាការបដិបត្តិដែលមានសិក្ខាកាមងាយស្រួលអប់រំណាមានរបៀបរៀបរយនិងសន្តាប់ធ្នាប់ល្អប្រសើរទន្ទឹមនឹងនេះការបដិបត្តិនៅវគ្គទុដងក្រៅពីសិក្ខាកាមចូលរួមទាំង689អង្គអ្នកនេះក៏មានភ្ញៀវជាតិនិងអន្តរជាតិមួយចំនួនចាប់អារម្មណ៍និងចូលរួមបដិបត្តិផងដែរចំពោះការចំណាយផ្សេងផ្សេងគឺសប្បុរសជននានាដែលមានមហាបាសិកាសុកអ៊ីមជាដើមជាអ្នកឧបត្ថម្ភផ្ទាល់ទន្ទឹមនឹងនេះការបដិបត្តិឆ្នាំនេះក៏មានបញ្ហាសុខភាពមួយចំនួនផងដែរដោយមានសិក្ខាកាមចំនួនជាង30រូបដែលមានរោគរាករូសខ្លះខ្លះប៉ុន្តែពុំមានអ្វីជាធ្ងន់ធ្ងរនោះឡើយគណៈកម្មការគ្រប់គ្រងវគ្គសង្ឃឹមថានឹងមានការកែលម្អចំពោះចំណុចខ្វះខាតមួយចំនួនដើម្បីជំរុញឲ្យការបដិបត្តិនៅវគ្គទុដុងនេះប្រព្រឹត្តទៅបានល្អប្រសើរសម្រាប់ឆ្នាំបន្តបន្ទាប់ទៀតជាទីបញ្ចប់តាំងនាមគណៈគ្រប់គ្រងវគ្គបដិបត្តិទុដុងសូមថ្វាយប្រគេនមហាកុសលនេះដល់សម្ដេចព្រះសង្ឃរាជគ្រប់ជំនាន់និងព្រះចៅអធិការវត្តបទុមត្តីគ្រប់ជំនាន់ព្រមទាំងពុទ្ធពវរៈសង្ឃណាមួយលើដោយព្រះធម្មវិបស្សនាសំពុនធឿនកេតធម្មូព្រះអធិបតីពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជានិងប្រសពព្រះជានិកថេរោនៅជីណាសូមឲ្យបានទៅកាន់សុគតិភពគ្រប់អង្គនិងសូមថ្វាយប្រពរណាដល់សម្តេចជាអម្ចាស់សូមឲ្យសម្តេចមានព្រះរាជសុខភាពដ៏មាំមួនមានប្រជញ្ញមាយុយឺនយូរដើម្បីបានជាម្លប់ដល់កូនចៅនៅក្នុងវត្តបទុមត្តីក៏ដូចជាពុទ្ធបរិស័ទទូទៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងសូមថ្វាយប្រពរប្រគេនមហាបុណ្យកុសលនេះដល់សម្តេចព្រះពុទ្ធជ័យណាសូមឲ្យសម្តេចមានប្រសុខភាពល្អពីពេលនេះតទៅផងដែរនិងប្រគេនពរណាជូនពរដល់ព្រះរាជាគណៈព្រះថេរានុថៈនុថេរៈគ្រប់ព្រះអង្គឯកឧត្តមអស់លោកលោកស្រីឧបាសកឧបាសិកាសិលពន្ធសិលបតីនិងភ្ញៀវទាំងអស់ណាសំប្រកបជួបប្រទះនៅឧត្តមពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីក្លៀនក្លៀតឡើយសូមអរគុណអរគុណសូមអរប្រគុណចំពោះព្រះចរណវិជ្ជាជេមធរៈបានមានសង្ឃិកាអានប្រគេនថ្វាយចំពោះសម្តេចគណៈអធិបតីអង្គពិធីទាំងមូលកម្មវិធីជាបន្តសូមគ្រប់អញ្ជើញឯកឧត្តមនរៈរតនវឌ្ឍនោរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាតំណាងរបស់ខ្ពស់ឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដើម្បីសំណេះសំណាលនិងបិទវគ្គទដុងលើកទី3សូមគ្រប់អញ្ជើញសូមអបអរសាទរនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំតហមំសង្ឃំសរណំកេជាមិជាបឋមទូព្រះបង្គំខ្ញុំប្រការណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះមហាសមេធាធិបតីកតិឧទេសបណ្ឌិតនុនង៉ែតសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតសូមនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះពុទ្ធជ័យមនីខំសុនព្រះមេគុណរាជធានីភ្នំពេញជាទីគោរពសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះឧទេសាចារ្យធម្មាចារ្យព្រះវិបស្សនាចារ្យជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរព
សក្ការៈសូមធ្វើកិរិយាកិច្ចមហាបាសិកាពុទ្ធាសាសនុបឋមសពអ៊ីមជាទីរាប់អានសូមគោរពអាដាមលោកជំទាវលោកអកញ៉ាអស់លោកលោកស្រីញាតញោមសិលវ័នសិលវតីទាំងអស់